កាលពីសប្តាហ៍កន្លងទៅនេះវិទ្យាស្ថាននិងសាលារៀនអន្តរជាតិអាមេរិកបានរៀបចំកម្មវិធីបរិច្ចាគបបរនិងនំដូណាតដល់ជនក្រីក្រនៅខាងមុខបរិវេណអគារសាលារៀនអន្តរជាតិអាមេរិកដែលស្ថិតនៅតាមបណ្ដោយមហាវិថីម៉ៅសេតុងសង្កាត់ទួលស្វាយព្រៃ1ខណ្ឌចំការមនរាជធានីភ្នំពេញចាប់ពីម៉ោង8ដល់ម៉ោង9ព្រឹកឯកឧត្តមអង្គការវិជ្ជបណ្ឌិតគួយមេងលីប្រធាននិងប្រធានចាងវាងនៃវិទ្យាស្ថាននិងសាលារៀនអន្តរជាតិអាមេរិកបានផ្ដួចផ្ដើមនៅកម្មវិធីមនុស្សធម៌នេះឡើងដើម្បីជាការធ្វើបុណ្យដាក់ទានដល់ជនក្រីក្រឲ្យបានទទួលទានឆ្ងាញ់ពិសាលោកអង្គការបានឲ្យដឹងទៀតថាការឲ្យទានគឺជាអំពើល្អរបស់មនុស្សគ្រប់រូបចេះជួយគ្នាក្នុងគ្រាមានទុក្ខលំបាកពេលយើងមានទ្រព្យល្មមគ្រប់គ្រាន់ហើយយើងត្រូវចេះឲ្យទានមិនថាតែឲ្យទានដាក់បាតព្រះសង្ឃឬចាស់ព្រឹទ្ធាចារ្យយ៉ាងណានោះទេជាពិសេសអ្នកដែលកំពុងតែត្រូវការចាំបាច់ជាក់ស្ដែងប្រជាជនក្រីក្រឬរងគ្រោះដោយសារទឹកជំនន់ជាដើមលោកអង្គការបានសម្ដែងនៅឆន្ទៈដ៏មោះមុតថានេះគឺជាទំនួលខុសត្រូវមួយផ្នែកដែលយើងជាកូនខ្មែរម្នាក់ៗត្រូវធ្វើឡើងដើម្បីសង្គមជាតិយើងពលគឺចេះជួយគ្នាក្នុងគ្រាក្រនិងធ្វើបុណ្យទានតនខែភ្លឺហើយលោកអង្គការនៅបន្តធ្វើកម្មវិធីបរិច្ចាគបបរដល់ជនក្រីក្រនៅថ្ងៃឈប់សម្រាកធំៗជាបន្តបន្ទាប់ទៀត